តសរង្គជនជាទីមេត្រីនាយករដ្ឋមន្ត្រីថៃលោកប្រយយជនអូចាបាននឹងកំពុងប្រឈមទៅនឹងបញ្ហាដ៏ស្មុគស្មាញក្រោយពីរដ្ឋមន្ត្រីចំនួន7រូបបានធ្វើពះហេកាចូលរួមកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនៅថ្ងៃអង្គារសប្តាហ៍នេះដែលនេះត្រូវបានគេមើលឃើញថាជាសញ្ញាមួយដែលបញ្បង្ហាញពីការបែកបាក់ផ្ទៃក្នុង នាយករដ្ឋមន្ត្រីថៃលោកប្រាជយ័តចាន់អូចាបាននឹងកំពុងប្រឈមមុខនឹងភាពស្មុគស្មាញសាស្ត្រជាថ្មីបន្ទော်ពីរដ្ឋមន្ត្រីចំនួន7រូបបានធ្វើពះហិការចូលរួមកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនៅថ្ងៃអង្គារដែលនេះត្រូវបានគេមើលឃើញថាជាសញ្ញាមួយបង្ហាញពីការបែកបាក់ផ្ទៃក្នុងនៃជួររដ្ឋាភិបាលចម្រុះមានចំនួន18គណៈបកដឹកនាំដោយលោកប្រាជយ័តនេះបាទតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី8ខែ ភេឆឆ្នាំ2022ការធ្វើពយហិការរបស់ក្រមរដ្ឋមន្ត្រីមកពីគណៈបកភុំចៃថៃដែលជាគណៈបកធំទី2នៅក្នុងរដ្ឋាភិបាលចម្រុះថៃអាចនឹងក្លាយជារឿងដកអាម៉ាស់មួយសម្រាប់លោកប្រជាជនក្រោយគណៈរបស់លោកគឺបាលាំងប្រជារដ្ឋការពីសភាមុនទៅតែបានបណ្ដឹងសមាជិកសភារបស់ខ្លួន21រូបចាញ់ពីបាក់ដោយចោតថាពួកគេបានបង្កការបែកបាក់សាមគ្គីគបញ្ជាក់ថាការធ្វើពយហិការខាងលើគឺជាការបង្ហាញការ ជុំទាស់ទៅនឹងគម្រោងមួយរបស់រដ្ឋាភិបាលលោកប្រជាតិយ៍ដែលចង់ពន្យាសុពលភាពនៃការផ្ដល់សម្បទានរយៈពេល30ឆ្នាំដល់ក្រុមហ៊ុន Samporn BTS Group Holding ក្នុងការធ្វើប្រតិបត្តិការប្រព័ន្ធផ្លូវដែកក្នុងទីក្រុងបាងកក